ែកយឹមតាស្រង់ប្រាប់ពីអ្វីយើងគួរធ្វើពេលឃើញគេបង្ហោះបដូឡានបដូផ្ទះលើបណ្ដាញសង្គម Facebook នៅលើបណ្ដាញសង្គម Facebook បច្ចុប្បន្នគេតែងសង្កេតឃើញបុគ្គលជោគជ័យមួយចំនួនបានបង្ហោះពីសកម្មភាពសំខាន់សំខាន់របស់ខ្លួនដូចជាការទិញផ្ទះថ្មីឬបដូររថយន្តទំនើបថ្មីដើម្បីជាភាពរីករាយនិងអនុស្សាវរីយ៍របស់ខ្លួនដែលបានខិតខំប្រឹងប្រែងប្រកបការងារផ្សេងៗទោះយ៉ាងណាការបង្ហោះបែបនេះក៏មានមតិជាច្រើនបានអបអរសាទរប៉ុន្តែក៏មានមតិមួយចំនួនរិះគន់ផងដែរចំពោះបញ្ហាខាងលើនេះអង្គការយឹមតាស្រង់នាយកប្រតិបត្តិក្រុមហ៊ុន EEW9 យល់ឃើញថាយើងមិនគួរភ្លេចខ្លួនទៅបញ្ចេញមតិឌឺដងអ្វីដល់គេនោះទេអ្វីដែលយើងគួរធ្វើគឺត្រូវសម្លឹងមើលខ្លួនឯងខិតខំដើម្បីគ្រួសារមនុស្សជុំវិញខ្លួននិងសង្គមជាតិតបជាការប្រសើរលោកអង្គការបានបង្ហោះរូបភាពជាមួយរថយន្តស៊េរីឆ្នាំចាស់មួយគ្រឿងភ្ជាប់ជាមួយសារកាលពីថ្ងៃទី11ខែកញ្ញាដូច្នេះថាឃើញគេរីកចម្រើនបដូឡានបដូផ្ទះបង្ហោះលើ Facebook ទាំងអស់នោះជាភាពរីករាយរបស់ពួកគាត់ដែលពួកគាត់ចង់បានបន្ទាប់ពីគាត់ប្រឹងប្រែងតាមជំនាញរបស់គាត់ចំណែកយើងអ្នកមើលបើភ្លេចខ្លួន Share ឬ Comment ឌឺដងគេនាំតែគេយល់ថាអ្នកច្រណែនគេអ្វីដែលត្រូវបំផុតសម្រាប់យើងគួរចំណាយពេលសម្លឹងខ្លួនឯងខិតខំដើម្បីគ្រួសារយើងទាំងអស់គ្នានិងមនុស្សជុំវិញខ្លួនព្រមទាំងសង្គមជាតិសូមជម្រាបថាអង្គការយឹមតាស្រង់អតីតអ្នកនិពន្ធនិងអ្នកគ្រប់គ្រងទូទៅផលិតកម្មកាឡាក់ស៊ីនៅវត្រាទទួលបានតំណែងថ្មីជាម្ចាស់ភិហ៊ុននិងនាយកប្រតិបត្តិក្រុមហ៊ុននាំចូលផលិតផលពីប្រទេសកូរ៉េគឺក្រុមហ៊ុន EEW9 កាលពីចុងខែឧសភាឆ្នាំ2022លោកត្រូវបានព្រះករុណាព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រកម្ពុជាប្រាក់បង្គាប់ផ្ដល់ក្រមងារជាអង្គការកាលពីថ្ងៃទី23ខែកក្កដាឆ្នាំ2022